កូនជ្រូក Land Rover សេរីចាស់ដើម្បីដកក្នុងទឿនមើលសិនមួយនឹងស្អីតរកែខ្នើយដល់អា2គ្រឿងទៀតហើយបានវាខ្លាំងហើយយើងមើលចេញមកចាប់ផ្ដើមដោះចេញហើយប្លង់សឿប្លង់នេះហើយចាប់ដើមខូចបដើហើយនេះចានហើយខ្នើយលកាមឆេះអស់ហើយឆេះឡើង7ពេកឡើង7ពណ៌ហើយនេះឥឡូវយើងកំពុងតែខែកមើលខាងក្នុងទៀតនៅខាងក្នុងនោះវាមានបូមមានអូតូមានអីក្នុងនឹងទៀតអញ្ចឹងយើងកំពុងរើចេញដើម្បីខែកមើលខាងក្នុងនោះឲ្យអស់តួវាធ្ងន់ណាម៉ាស៊ីនវារៀងស្ទើអូតួចង់រួចក៏តកែឡើងស្រុកគឺអត់ធំហ្មងតែផ្នើយកែអីវាទៅអាស្ងាត់ដកនេះអូតូដកចេញហើយតែនៅបូមក្នុងមួយជាន់ទៀតបូមប្រេងបន្តវាបូមហ្នឹងក៏វាជំនួយកម្លាំងដែរក៏តែរៀបបូមរៀបនឹងឲ្យខ្លាំងមកបានកូនជ្រូកវាមានកម្លាំងស្ទុះព្រួតល្បឿនបានតើបូមកកហ្នឹងមានបញ្ហាអត់គ្រប់គីឡូអត់គ្រប់អីវាក៏វាតាមនឹងដែរចឹងមូលហេតុច្រើនដែរចឹង
Chan nói Chan nói Bỏ trên ấy Mơ bốn Của ai mơ bốn Đọc bốn mơ phấn Mơ kia nằm tây cái giang ná bốn nằm Mơ rình không? Ở đây Con đi tích tới Lại biệt Chỗ rình kia phải biệt Lịch Chỗ đó này mà định mơ nữa